드디어. 와, 저기요. សួស្តីបងប្អូនអ្នកនីដែលសារតែមិញនេះខ្ញុំបានឃើញបងប្អូនយើងធ្វើការ ហេតុការណ៍នេះគឺបានកើតឡើងនៅថ្ងៃទី ចិត្តថាមកធ្វើព័ត៌មាននេះដើម្បីបញ្ជាក់ប្រាប់បងប្អូនយើងថាដូចជាអត់មានអ្នកស្លាប់អត់មានអ្នករងរបួសអីខ្លាំងទេអញ្ចឹងហើយគេក៏ចម្លៀសជន់រងគ្រោះដែលនៅកន្លែងកើតហេតុហ្នឹងឲ្យចេញទៅខាងក្រៅទាំងអស់ហើយក៏ធ្វើការឆែកដើម្បីរកមើលអាវុធឬមួយក៏ការធ្លាយឧស្ម័នហ្គាសហ្នឹងឯងប៉ុន្តែពេលដែលប៉ូលីសធ្វើក៏សល់វិច័យនិងធ្វើការឆែកឆេះទៅគឺអត់មានរកឃើញអាវុធឬមួយក៏ការធ្លាយឧស្ម័នហ្គាសទ